ឃើញទៅសកម្មភាពកូនក៏ដឹងថាកូនហ្នឹងកូនម្ដាយដែរដល់ពីម្សិលអឺប៉ាដើរពោះធ្នើហ្នឹងហើយម៉ាក់ជួយទាញហើយកាន់ចុងម៉ែត្រចំហៀងហើយគាត់មកវាស់ខ្នាតដើម្បីសេរីធ្វើម៉េចធ្នើហ្នឹងដាក់ឲ្យត្រូវជ្រុងនឹងទឹះរបស់វាហើយក៏ដូចជាឲ្យត្រូវជ្រុងគ្នាល្អហើយសមមាត្រគ្នាដើម្បីមើលទៅកុំឲ្យវាវាចឹងណាហើយកូនមិនដឹងថាកូនមើលមកទេព្រោះពេលដែលយើងវាស់យើងក៏បានចាប់អារម្មណ៍កូននឹងចាប់អារម្មណ៍ទៅកាន់មេរៀនធ្វើតែពេលថ្ងៃហ្នឹងຕົកម៉ែត្រនឹងក្បែរអញ្ចឹងកូនឃើញម៉ែត្រទាញម៉ែត្រហ្នឹងមកហើយម៉ាក់ថាម៉ាក់តោះហើយតោះធ្វើទៅណាក៏ដឹកដៃណាដឹកដៃម៉ាក់ហ្នឹងដើរទៅអូតាប៉ិតគេហៅទៅវាស់ដៃវាស់វាស់អាកន្លែងដែលប៉ាវាស់ពីម្សិលហ្នឹងចាប់ដើមពីធ្នើមាត់ទីចូលរហូតដល់ធ្នើចុងក្រោយអញ្ចឹងទៅធ្វើមិនធ្វើឲ្យដូចជាមួយនឹងសកម្មភាពដែលប៉ាបានធ្វើហើយវាស់ហ្នឹងក៏អត់ដឹងដែរថាខ្នាតហ្នឹងប្រហែលទឹកប្រហែលធំមិនដឹងប្រហែលណាទេក៏អត់ចេះមើលតែសំខាន់សកម្មភាពគឺធ្វើដូចជាប៉ាវាស់ដែរហើយដល់ពេលដែលយើងថាអូកូនប៉ុណ្ណឹងបានទេតោះម៉ាក់ធ្វើម្ហូបម៉ាក់ដបុលអត់ប្រមេយំយំមិនយំចេញទឹកភ្នែកណាយំរបៀបទៀមទាឲ្យយើងហ្នឹងធ្វើជាមួយរហូតដល់ចុងបញ្ចប់ឲ្យវាស់វាស់ធ្នើហ្នឹងឲ្យដល់ទីចប់បានន័យថាវាស់ឲ្យចប់ចុងចប់តាមបានពិភពហ្នឹងកូនកូនប្រុសផោះវិស្វករឃើញទៅសកម្មភាពកូនក៏ដឹងថាកូនហ្នឹងកូនផោះអ្នកណាដែរពីម្សិលប៉ា